បាទគ្រប់ជ្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតវៀតណាមតែនៅឆ្នោតយួនហើយសម្រាប់ថ្ងៃនេះផងដែរបងប្អូនអរគ្នាមានមកយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនអរគ្នាសម្រាប់ធ្វើការផ្សងសំណាងទៀតហើយតែយើងពុកម៉ែបងយើងមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងយើងសម្រាប់ជាលើកទឹកចិត្តណាហើយតម្រុយគឺយើងមានការបង់លុយឬក៏បង់សេវាអីទេតោះចឹងខ្ញុំសូមជាការលើកចិត្តពុកម៉ែបងយើងក៏ឲ្យជួយចុចមេដៃឲ្យមានម្នាក់មួយម្នាក់មួយជាការស្រេចអញ្ចឹងពុកម៉ែបងយើងមុនចូលតម្រុយថ្ងៃថ្មីយើងមើលតម្រុយថ្ងៃចាស់សិនលេងនេះស៊ីមកក្រមមកក្រមឲ្យមានអង្គុយស្ដាយអត់ទៅហើយពុកម៉ែបងយើងតែដល់នៅតម្រុយខ្ញុំឲ្យអូស8អូស30ស្រាប់ពីលេខត្រីខ្ញុំឲ្យអឺ85 87 36 55 3លេខខ្ញុំឲ្យ879នៅនឹង058ជាក់ស្ដែងទៅលេខបងប្អូនគ្នាអើយឬខ្ទង់អូខុសបន្តិចតែដូចអត់អីទេបងប្អូនគ្នាគ្រាន់តែយើងបានត្រូវត្រង់ដែរតែគ្រាន់តែបើសិនជាអូស50ទៅយើងបានច្រើនតែខ្ញុំអង្គុយស្ដាយកៅលេងណេះតែស្ដាយណោះពុកម៉ែបងប្អូនគ្នាអត់យល់ខ្លួនឯងតាចឹងយើងមកធ្វើការទៀងទាត់នៅតម្រុយថ្ងៃចាស់សិនពុកម៉ែបងយើងមុនចូលតម្រុយថ្ងៃថ្មីសម្រាប់តម្រុយពុកម៉ែបងយើងនឹងតម្រុយយើងមកធ្វើការទៀងទាត់លទ្ធផលតោះសម្រាប់ប៉ុស្ A និងប៉ុស្ ហពីលេខគេចេញ64បីលេខចេញ143ប៉ុស្ B ពីលេខចេញ56បីលេខចេញ052ប៉ុស្ C ពីលេខចេញ52បីលេខចេញ5 6គុតក្នុងប៉ុស្ D ពីលេខចេញ52ដូចគ្នាបីលេខចេញ605ជាក់ស្ដែងម្ដងនេះលេខយើងមាន55ពុកម៉ែយើងវាមក56យកដែរថ្ងៃទី23យើងចូលត្រង់56តែម្ដងប៉ុស្ B ឥឡូវវាចេញ56ប៉ុស្ B ទៀតសំខាន់ខ្ញុំតម្លាក់មក55ពុកម៉ែយើងវាមក56ហើយ52គឺស្ដាយមែនតើពុកម៉ែយើងហើយ6គឺអត់មានទេហើយ3លេខដូចគ្នាបងប្អូនគ្នានេះបើវាមកលេខយើងបើដាក់056ទៅចូលបាត់056ដាក់ទៅគុណចូល2គ្រាប់លេខយើង058ស៊ីមួយលេខបងប្អូនគ្នាវាខតមកជាហៀងលេខយើងខតមកជាហៀងទៅខ្លាចជាលេខ6បាទវាមកលេខយើងមូលពេញលេខយើងខតលើពុកម៉ែយើងទៅពេលផតទៅពេលផតលើទៅចាប់បាត់ហើយលេខយើងមូលពេញវាផតខាងស្ដាំបន្តិចចាប់បដ ாய் ចឹងបើមកបើយើងផតដែរចូលបាត់ចឹងតើតោះម៉ោង4នេះយកបានត្រូវទេបងប្អូនខ្ញុំស្ដាយបងប្អូនខ្ទង់50ស៊ីមកគ្រាប់បើសិនបងប្អូនរងគឺចូលបាត់តែលេខខ្ញុំឲ្យចាក់ត្រង់គុណត្រឡំបើលេខក៏ដូចគ្នាបងប្អូន879ហ្នឹងវាមកចេញឡូណានោះហើយចេញត្រង់ទេណាបងប្អូន879ចេញឡូភ្លឹងបដ ாய் ខ្ញុំអត់យល់ហើយយប់ឡើងវាមកវាមកនេះទៀតល្អនោះល្អវាមក947និង738ហើយ278ខ្ញុំអង្គុយតែលេខដូចដឹងមុនមិនទេពុកម៉ែយើងតែបងនេះតាក់តងនឹងតាក់តងម៉ោង4យើងទៀងទាត់តែប៉ុណ្្នឹងទេលេខចូលមកម៉ោង6វិញម្ដងតែមុនចូលម៉ោង6ពុកម៉ែយើងកុំភ្លេចជួយចុចឲ្យមេដៃអត់មានម្នាក់មួយម្នាក់មួយផងពុកម៉ែបងនេះសម្រាប់ចិត្តខ្ញុំបញ្ជាក់ណាបងប្អូនគ្នាសម្រាប់លេខម៉ោង6នេះយើងជោគត្រង់ដូចគ្នាតោះលេខខ្ញុំឲ្យដដែលដដែលទេគឺត្រេងប្រេងអដែរអូសដែរបីលេខគឺដែនដែរទាំងអស់ណាពុកម៉ែបងយើងតោះយើងធ្វើការទៀងទាត់សម្រាប់លេខម៉ោងនេះពុកម៉ែបងយើងម៉ោង6យប់យើងនៅចល័តរបស់ម៉ោង6សម្រាប់ប៉ុ A ពីលេខគេចេញ24 68 85 5គុតហើយបីលេខប៉ុ A គេចេញ074 976 278ប៉ុ B ពីលេខចេញ94ពីលេខចេញ738ប៉ុ C ពីលេខចេញ38ពីលេខចេញ947និងប៉ុ D ពីលេខចេញ98ពីលេខចេញ473ជាក់ស្ដែងពុកម៉ែបងយើងលេខម៉ោងយប់គឺយើងចូលបាន85ត្រង់យើងបាន36អូបើតាមបងប្អូនគ្នាលេខខ្ញុំឲ្យ36ចេញ38បើចាប់រងទៅឲ្យបាត់យកទៅ85 36 38ចូលបាត់តែមិនអីទេបងប្អូនគ្នានឹងយើងបានប៉ុណ្ណេះដល់គ្រាន់បានដែរចឹងយើងបានត្រង់មកគ្រាប់អីអូសចូលមកគ្រាប់ទេប៉ុន្តែពុកម៉ែបងប្អូនខ្លះគាត់អត់ចូលចិត្តអូសចឹងណាហ្នឹងហើយអ្នកខ្លះចូលចិត្តលេងខ្លះអត់ទេសំខាន់វាមកអានេះអើយមក987ក៏បានអានេះ798ក៏បានវាមិនមកពុកម៉ែបងយើងអានេះមក976 278 3លេខវាដូចវេទនាដល់ហើយពុកម៉ែបងយើងខ្ញុំនិយាយមែនបងប្អូនទាំងនេះអើយខំតាមណាស់ដែរតែនៅតែមិនត្រូវតោះអញ្ចឹងឲ្យមានអធិស្ឋានទៅដល់ពុកម៉ែបងប្អូនគ្នាមែនទែនទាក់ទងនឹងតម្រុយដល់បានត្រូវហើយឥឡូវចូលថ្ងៃថ្មីដល់បងប្អូនគ្នា សម្រាប់ថ្ងៃទី5ហើយសល់ប្រហែលថ្ងៃទេបងដាច់ខែធុញនេះចិត្តប្រជុំចិត្តអីទៀតណាតោះចឹងចូលមកថ្ងៃថ្មីតែម្ដងសម្រាប់ថ្ងៃទី25ត្រូវនឹងថ្ងៃសៅរ៍ពុកម៉ែបងយើងមុនចូលតម្រុយមានវិជ្ជាបន្តិចតើនៅតម្រុយមិនមែនជាតម្រុយមិនមែនជាលេខច្បាស់អី100%ទេវាគ្រាន់តែជាលេខសងសំណាងណាពេលខ្លះទៅក៏ត្រូវពេលខ្លះទៅក៏ខុសហើយអឺលេខខ្ញុំក៏អត់មានលក់នឹងបងសេវាដែរអធិស្ឋានទៅដល់ពុកម៉ែយើងអ្នកទៅឆាតមកខ្ញុំគឺខ្ញុំអត់បានតបទេដោយសារខ្ញុំអត់មានលេខលក់លេខអីដូចគេទេហើយជាគ្រប់បងអីអីក៏ខ្ញុំអត់មានដែរបងនេះហើយខ្ញុំធ្វើតែបង្ហោះនៅក្នុងYouTube ទេហើយនិង Facebook ហើយ Telegram ខ្ញុំមានតែគ្រប់ free ទេថ្ងៃខ្លះទៅខ្ញុំមើលលេខយល់ទៅមួយរយៈនេះលេខអត់ល្អខ្ញុំអត់ឲ្យដែរមើលទៅល្អខ្ញុំទម្លាក់ឲ្យហើយគឺតែស្ដាយទេពុកម៉ែមកហ្នឹងហើយលេងអត់លេងចេញអាលេខចាប់20 20ក៏ដែរចេញបាទលេខចាប់អត់គិតចាប់ចោលមកត្រង់ពុកម៉ែមកតោះចឹងសម្រាប់ថ្ងៃថ្មីបងនេះថ្ងៃទី25ត្រូវថ្ងៃសៅរ៍សម្រាប់លេងខ្ញុំអត់មានអីច្រើនទេលេងនេះគឺយើងអូសនៅខ្ទង់20 25អូស20ទៅបងប្អូនហ្នឹងហើយអូស20អើយអូស20 20 40បងប្អូនប៉ុស្តិ៍លេខ A B C និង D បើសិនជាអឺ A B C និង D ណាបងប្អូនបើសិនជាអូសម៉ោង4ដល់3ដល់ម៉ោង6ទៅហើយយើងអូសលេងតិចតិចទៅបងប្អូនហ្នឹងហើយមានអត់លើកទឹកចិត្តឲ្យបងប្អូនយើងលេងច្រើនច្រើនទេហើយកុំភ្លេចណាបងប្អូនសម្រាប់ជាការលើកទឹកចិត្ត admin ជួយចុចមេដៃ admin ម្នាក់មួយម្នាក់មួយសៀមម្នាក់បង admin អត់មានបងលុយបងអីណាហើយចុចតាមេដៃឡើងលើម្នាក់មួយម្នាក់មួយទៅហើយមាននឹងសប្បាយចិត្តនឹងការចេញតម្រុយចុចជូនពុកម៉ែបងយើងជារៀងរាល់ថ្ងៃតែម្ដងតាហើយបងប្អូនតាក់តងនឹងតម្រុយថ្ងៃថ្មីសម្រាប់ពីលេខត្រេងយើងទៅបន្តទៀតដល់20មាន25 25 27សម្រាប់ខ្សែបងប្អូនខ្ញុំមាន45ហើយមកគ្រប់ទៀតគឺមាន39អានេះលេខ20 30 40បងប្អូន6ខៀវលេងបងប្អូនខ្ញុំតាមយូរថ្ងៃបាទចេញបងប្អូនអាចទៅធ្វើការលេងបានណាបងប្អូនពុកម៉ែបងចាក់ត្រង់គុណត្រឡប់ណាអត់បាច់រងបាច់អីទេចាក់ត្រង់គុណត្រឡប់តែមើលគ្រាប់ទេបងប្អូនតែគ្រាប់បានតំណងក៏យើងរងទៅអត់ក៏អត់អញ្ចឹងដែរវាតាមហ្នឹងទេពុកម៉ែយើងមិនមែនថាម៉េចទេហ្នឹងហើយតាក់តងនឹង3លេខគឺខ្ញុំមាន009និង539ណាពុកម៉ែយើង539អញ្ចឹងពុកម៉ែយើងអាចកាគុណលេងបានហើយយើងគុណត្រឡប់លេងតិចតិចទៅពុកម៉ែយើងហ្នឹងហើយព្រោះឥឡូវបបាសេដ្ឋកិច្ចកាន់តែដុនដាបទៅដុនដាបទៅមិនថាអ្នកលេងឬអ្នកលេងវាច្រើនឥឡូវគឺពីមុនធ្លាប់លេងច្រើនលើអាចនឹងពុកម៉ែវាកាត់បន្ថយខ្លះយីមែនមិនដែលមានចាប់លេងលេងបន្ថយបាទដាក់តម្រុយទេតោះអញ្ចឹងតាក់តងនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងណាមានជូនពរពុកម៉ែបងប្អូនគ្នាសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចំចំទាំងគ្នានៅតម្រុយថ្ងៃថ្មីទាំងអស់គ្នាណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយហើយក៏សូមអរគុណសូមជម្រាបលាបាយបាយ។